ឥឡូវខ្ញុំមានវីដេអូថ្មីគឺមានកុងតាក់មួយហើយនឹងព្រីដោត2ចានេះព្រីជើង3ហើយព្រីជើង2OK អញ្ចឹងយើងមកតអស់គ្នាអញ្ចឹងដំបូងបងប្អូនមើលយ៉ាតហើយហើយអត់ទេអានេះងាយស្រួលអញ្ចឹងអានេះខ្ញុំសូមណែនាំអី L ហើយនឹង L L មានន័យថាគឺខ្សែចម្លងចរន្តខ្សែដែលមានភ្លើងអញ្ចឹងយើងភ្ជាប់ខ្សែមេបាទខ្សែមេចេញពីប្រ៉ែបចេញពី disjoncteur ខ្សែក្រហមនេះគឺខ្សែចម្លងចរន្តយើងដាក់គូបជាមួយនឹង L L គូបជាមួយនឹងកុងតាក់អំពូលភ្លើងបាទនេះកុងតាក់អំពូលភ្លើងអញ្ចឹងយើងភ្ជាប់ហើយអញ្ចឹងមានយើងមានអំពូលភ្លើងបាទអំពូលភ្លើងមានខ្សែពីរអញ្ចឹងខ្ញុំតំណាងខ្សែក្រហមខ្សែបញ្ជូនចរន្តអញ្ចឹងខ្សែខៀវនេះគឺខ្សែអឺខ្សែសនេះគឺខ្សែ neutre អញ្ចឹងខ្សែ neutre ខ្ញុំរុំបញ្ចូលជាមួយនឹង neutre អឺមេអឺ neutre neutre ជាមួយនឹងអឺ neutre អា neutre មេធំអាភ្លើងធំហ្នឹងវារុំបញ្ចូលគ្នាយើងអាចរុំគ្នាដើម្បីអីវាមានកុងតាក់ដោតភ្លើងអញ្ចឹងយើងដោតចូលជាមួយនឹង N បាទអញ្ចឹងចូលនៅទៅយើងគូបចូលគ្នារុំបាទបញ្ចូលទៅមួយជាប់បាទអញ្ចឹងបន្ទាប់មកបងប្អូនចាំសាកអស់គ្នាអញ្ចឹង OK អញ្ចឹងខ្ញុំដោតឲ្យបងប្អូនមើលបាទអញ្ចឹងនេះភ្លើងបាទអញ្ចឹងយើងបើកកុងតាក់មក OK ភ្លើងភ្លឺមើលឃើញភ្លើងភ្លឺទេបាទនេះភ្លើងភ្លឺអញ្ចឹងខ្ញុំបិទវិញ OK ហើយមួយទៀតហ៎ខ្ញុំអញ្ចឹងខ្ញុំដោតមួយទៀតកង្ហាលអញ្ចឹងកង្ហាលបើកមើលកង្ហាលអត់វិលទេបាទអញ្ចឹងខ្ញុំដោត OK ឃើញវិលទេបាទអញ្ចឹងបងប្អូនពិតអញ្ចឹងកង់កុងតាក់3ហ្នឹងគឺត្រូវដោតមិនធ្វើមិនអញ្ចឹងបងប្អូនមើលថាអាខាងលើនេះគឺអត់ចាំបាច់បញ្ចូលខ្សែអីចូលទេអត់អាចពងខ្សែពីនេះទៅនេះអត់ទេគឺយើងទុកវាចោលអញ្ចឹង OK បាទចប់ហើយ។